ចាសសួស្តីកូនកូនទាំងអស់គ្នាស្វាគមន៍មកកាន់ការប្រកួតសិក្សាតាមប្រព័ន្ធអនឡាញរបស់សាលារៀនអន្តរជាតិអាមេរិកាំងព្រីងចាសថ្ងៃនេះគឺជាថ្ងៃប្រហ័ស5កើតខែពិសាឆ្នាំជូតទោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី24ខែមិถุนាឆ្នាំ2020ចាសដូច្នេះកូនកូនបានដឹងហើយថារាល់សពដងទីរៀងរាល់ថ្ងៃប្រហ័សតែងតែជួបជាមួយអ្នកគ្រូបង្រៀនកូនកូននៅមុខវិជ្ជាប្រវត្តិវិទ្យាថ្នាក់ទី8 ចាដោយសប្តាហ៍មុនគឺយើងសិក្សានៅមេរៀនទី2ការរករោគដីថ្មីរបស់ពួកអឺរ៉ុបខាងលិចចាមេរៀនទី2របស់យើងក៏បានបញ្ចប់ទៅហើយជើងថ្ងៃនេះយើងនឹងចូលទៅមេរៀនទី3បដិវត្តកាហបប្តីអង់ឡេនៅក្នុងសតវត្សទី17ចាដើម្បីដឹងនៅខ្លឹមសារមេរៀនបែបណានោះចាអញ្ចឹងយើងចូលទៅសិក្សាទាំងអស់គ្នា ចាមុននឹងចូលទៅសិក្សាមេរៀនថ្មីអ្នកគ្រូសូមរំលឹកមេរៀនចាស់ដែលយើងបានសិក្សាកន្លងមកចាអញ្ចឹងកូនៗព្យាយាមឆ្លើយសនួរអ្នកគ្រូទាំងអស់គ្នាសនួរទី1តើពួកអានានិកមជនអេស្ប៉ាញបានប្រើពួកអង់គ្លេសឬពួកទីស្កូឲ្យធ្វើអ្វីខ្លះចាអញ្ចឹងអេស្ប៉ាញបានប្រើពួកអង់គ្លេសឲ្យធ្វើអ្វីខ្លះចាចម្លើយ ពួកអង់គ្លេសឬពួកតិស្កលនឹងត្រូវបានចេញទៅតាមបំពើកាកាវថ្នាំជក់ចិញ្ចឹមសត្វឈាមទៅរោងជាងនំបាយពិសេសគឺធ្វើការខ្នងអម្ដងរ៉ៃមៀសនៅមិចសិចនិងអម្ដងរ៉ៃប្រាក់នៅបូតូស៊ីចា៎ជាងកូនបន្តសំណួរបន្តតាមមូលហេតុអ្វីបានជាចំនួនប្រជាជនអង់គ្លេសមានការថយចុះយ៉ាងឆាប់រហ័ស ចាអញ្ចឹងមូលហេតុអ្វីបានជាប្រជាជននេះមានការថយចុះជាដំណាក់ចាអញ្ចឹងកូនកូនមួយចំឡាយទាំងអស់គ្នាបានជាប្រជាជនអង់គ្លេសមានការថយចុះព្រោះពេលនោះគឺមានរោគឆ្លងរាតត្បាតគឺជំងឺមិនស្គាល់ឈ្មោះនៅអាមេរិកគឺមានជំងឺអត់ធំដែលធ្វើឲ្យឆ្លងរាលដាលហើយម្យ៉ាងទៀតពួកអង់គ្លេសគឺទទួលរងការងារយ៉ាងធន់ធ្ងរពីអានានិកមអេស្ប៉ាញ ចាចឹងហើយដែលជាហេតុធ្វើឲ្យម្ដងមួយសតវត្យផងគឺអឺប្រជាជនអង់គ្លេសគឺមានការថយចុះចាថយចំនួនប្រមាណកូនចាមានចាំអត់ចាគឺថយចំនួនពី80លានអ្នកមកសល់ត្រឹមតែ10លានអ្នកប៉ុណ្ណោះចាក្នុងមួយសតវត្យចាអញ្ចឹងពិតជាមានការថយចុះច្រើនមែនតេនចាជួយកុំបន្តចាយើងសិក្សាមេរៀនទី3 បដិវត្តកះបដិអង់គ្លេសនៅក្នុងសតវត្សរ៍ទី17ចាជាងកូនមើគុំម្ដងចាដើម្បីដឹងថាការសិក្សាខ្លឹមសាមីរិនរបស់យើងនេះមានគុំម្ដងអ្វីខ្លះចាជាងគុំម្ដងទី1គឺចង់ឲ្យកូនកូនទាំងអស់គ្នាចេះពីពលនីយអំពីការប្រជាជ័យនៃរបបប្រជាធិបតេយ្យនឹងដំណើរវល់វិញនៃរបបនេះចាគុំម្ដងបន្ទាប់គឺប្រៀបធៀបរបបប្រជាធិបតេយ្យ របបសាធារណរដ្ឋនិងផលវិបាកចាសផលវិបាករបស់វាចាសនឹងគោលដៅចំក្រោយគឺស្រឡាញ់របបគ្រប់គ្រងណាដែលផ្ដល់សិទ្ធិសុខដល់ប្រជាជននិងធ្វើឲ្យប្រទេសរីកចម្រើនចាសនេះគឺជាគោលដៅដែលចង់ឲ្យកូនកូនទាំងអស់គ្នាសិក្សានៅមេរៀនទី3និងទទួលបានក្រោយពេលដែលចប់មេរៀនចាសអញ្ចឹងគឺចូលទៅមេរៀនតែម្ដងទៅចាសនេះគឺជារូបចាសរូបភាព របបចក្រភពអង់គ្លេសដែលយើងត្រូវសិក្សាចារូបឆ្នូតឆ្នូតនេះកូនកូនមើលរូបឆ្នូតឆ្នូតទាំងអស់នេះគឺជាចារបង្ហាញអំពីចក្រភពអង់គ្លេសចឹងចក្រភពអង់គ្លេសគឺជាប្រទេសកម្រងកោះចាជាប្រទេសដែនដីកោះដែលស្ថិតនៅទ្វីបអឺរ៉ុបចាចឹងអង់គ្លេសគឺបែងចែកប្រទេសជា4ចាចក្រភពអង់គ្លេសគឺមាន4ប្រទេសនេះគឺរូបទីក្រុងឡុងចាទីក្រុងឡុងគឺជាមជ្ឈមណ្ឌលសេដ្ឋកិច្ចដ៏សំខាន់របស់ចក្រភពអង់គ្លេសចានេះចា ជាចក្រភពអង់គ្លេសគឺបាយចៃជី4មានអង់គ្លេសមានកាល់មានស្កតឡែនឬយើងហៅថាអេកូនៅមានមួយទៀតគឺអ៊ីឡង់ខាងជើងចា៎អញ្ចឹងចក្រភពអង់គ្លេសគឺបាយចៃជី4នេះចាបើយើងនិយាយទៅប្រទេសអង់គ្លេសជាប្រទេសមួយនៅក្នុងប្រទេសអឺរ៉ុបជាក្នុងចំណោមប្រទេសអឺរ៉ុបជាច្រើនដែលបានប្រគល់វិជ័យដណ្ដើមដែនដីណានីគុមនិងសារល្បងបាយចៃទឹកដី បានឡើយប្រទេសអង់គ្លេសចែកខត្តបរិយស្វ័យយត្តជាច្រើនប្រទេសនេះជាប្រទេសប្រជុំនៅកម្ពងកោះមួយក្រុមតែស្ថិតនៅអឺរ៉ុបប៉ៃកខាងលិចចាប៉ៃកខាងលិចនៅទ្វីបអឺរ៉ុបដូច្នេះនៅនៅឆ្នាំ1603ចានៅក្នុងរាជវង្សស្ទួយអានហ្នឹងរាជានិជ្ជស្កតឡែនគឺត្រូវបានមករួមរុំគ្នាឲ្យឋិតក្រោមអំណាចនៃស្ដេចមួយអង្គនៃរាជវង្សនេះចានេះគឺតកតងជាមួយនឹងចាប្រវត្តិនៃចក្រភពអង់គ្លេស ចា៎ចឹងខ្លួនមួយបន្តចឹងយើងមានពាក្យពិបាកពីរចាបដិវត្តបដិវត្តមិនមានថាការផ្លាស់ប្ដូរការប្រែប្រួលចាអញ្ចឹងកុំឲ្យខ្លួនឆ្ងល់ថាបដិវត្តមានន័យថាម៉េចចាអញ្ចឹងបដិវត្តនេះមានន័យថាការផ្លាស់ប្ដូរការប្រែប្រួលឬក៏បំរែបំប្រួលកិហបដីចាពាក្យទី2យើងអានថាកិហបដី គេហាប់បដីមាននេឋានអ្នកមានដំណាមានរបសម្បត្តិស្ដុកស្ដំចាជាងអ្នកដែលមានដំណាត្របសម្បត្តិស្ដុកស្ដំគេឲ្យឈ្មោះថាគេហាប់បដីចាប្រទេសអង់គ្លេសឬក៏រាជានិជ្ជរួមគឺលាតសន្ធឹងនៅលើកោះមួយក្រុមតែស្ថិតនៅប៉ៃខាងលិចនៃទ្វីបបរម ចក្រភពអង់គ្លេសគឺចែកចេញជា3ប្រទេសគឺប្រទេសអង់គ្លេសបរទេសកាល់ដែរជាសមរយាចរបស់រដ្ឋទីយានអង់គ្លេសនិងស្កុតឡែនអេកូនៅបែកខាងជើងរួមជាមួយនឹងប្រទេសអៀឡង់ខាងជើងចាសដោយឡែកនៅក្នុងខ្លឹមសារមេរៀនរបស់យើងឆ្នះទី8គឺគេរសេចក្រភពអង់គ្លេសគឺចែកចេញជា3ទេចាសគឺមានអង់ប្រទេសអង់គ្លេសកាល់ចាសហើយនឹងស្កុតឡែនដែលស្កុតឡែនពីនោះគឺគេបូករួមបញ្ចូលជាមួយអៀឡង់ចាសអៀឡង់ខាងជើង ប៉ុន្តែតាមកម្មវិធីសិក្សារបស់ဌនាទី12នឹងចានឹងចាឯកសារជាច្រើនគឺបញ្ជាក់ថាអង់គ្លេសនេះគឺជាអាភិបាលអង់គ្លេសគឺចែកចាញ់ជា4ប្រទេសដូចអ្នកគ្រូពន្យល់នៅលើផែនទីអញ្ចឹងចាគឺមានប្រទេសអង់គ្លេសហ្គាល់ចា Scotland ឬយើងហៅថាអេកូហើយនៅប្រទេសអ៊ីឡង់ទាំងជើងចាហ្នឹងបើ លក្ខណៈឆ្លោយចិផ្ល័យការតែបើសិនជាកូនកូនទាំងអស់គ្នាឆ្លោយជាមួយនឹងស្នូកចា៎អញ្ចឹងគឺយើងយកទៅតាមខ្លឹមសារមេរៀនរបស់យើងនៅក្នុងសព្ភុទៅចា៎គឺអង់គ្លេសចៃចិន3ចា៎រៀបរាប់តាមនឹងមកចា៎អញ្ចឹងកូនមើលបន្តទៀតអញ្ចឹងក៏ដល់ចំណុចលេខ1ប្រជាជាតិនៃរបបប្រជាការ1.1អំណាចនិងសាសនានៅចាត់គ្រប់អង់គ្លេសចាប់ពីសតវត្សរ៍ទី13មករបបរាជាធិបតីអង់គ្លេសគឺត្រូវត្រួតពិនិត្យដោយសភី ក្រមប្រកាសទាំងពីររបស់សុភីមានសុភីជនខ្ពស់និងសុភីជនទាបជាអ្នកផ្ដាល់ការយល់ព្រមនៅពេលណាដែលស្ដាច់ចងកែច្បាប់ឬកូទ្យាបុនដាចានៅត្រង់កន្លែងនេះដែរតកតងជាមួយតំណាងប្រជាជនខាងសុភីជនទាបច្រើនតែជាបកគលដែលស្ថិតនៅក្នុងជួរសង្គមអភិជនសំខាន់ដោយជាពួកកាហប្ដីម្ចាស់ដីពាណិជ្ជករនិងពួកនីវកនៅទីក្រុងលង់ដែលបំពែកទៅអាវុធ ដែលខ្លាយទៅជាអ្នកមានរសាសេដ្ឋកិច្ចលូតលាស់នៅក្នុងសតវតី16ចា៎អញ្ចឹងគាត់បន្តទៀតការប្រឆាំងនឹងសាសនាគឺសំខាន់ណាស់ប្រជាជនអង់គ្លេសគឺភិកច្រើនមានចិត្តស្មោះត្រង់ទៅនឹងវិហីអង់គ្លីកានដឹកនាំដោយមេសាសនានឹងស្ដេចចា៎អញ្ចឹងគឺប្រជាជនអង់គ្លេសនេះចា៎គឺជឿទៅលើយេស៊ូវចា៎យេស៊ូវគ្រីស្ទដែលទៅលើតកតងជាមួយនិកាយអង់គ្លីកានប៉ុន្តែ គឺមានពួកមួយប្រភេទទៀតដែលគេនិយាយហៅថាពួកប្រកាន់ច្បាប់តឹងចាពួកប្រកាន់ច្បាប់តឹងរឹងនេះគឺពួកគេប្រកាន់យកចានិកាយប្រូតេស្តង់ចានិកាយប្រូតេស្តង់នៅក្នុងសាសនាយេស៊ូគ្រីស្ទដូចគ្នាប៉ុន្តែចាគឺនិកាយរបស់គ្នាហើយត្រង់កន្លែងនេះដែរគឺពួកគេតែងតៃតីទានទិទានវិហារអង់ក្លីកាននេះឯងចាតីទានពេញចិត្ត ន no, ៅអេកូសគឺមានវិហិយាជាតិមួយរបស់អង់ក្លីកានចំណែកឯពូកាតលឹកមានសាលាជាច្រើនណាស់ភូមិជនជើងនៅប្រទេសអង់គ្លេសនិងប្រទេសឡង់ផងដែរចាគុនមើលបន្ត1.2ដើមហេតុនៃបដិវត្តអង់គ្លេសនៅឆ្នាំ1603ម្ចាស់ស្ត្រីអលីសេបេតទី1ចូលមរណភាពដោយគ្មានរដ្ឋទីយិតចាគុនផែជិះធ្លាប់លឿពីរដ្ឋទីយិតនេះមាថាអ្នកสนងទ្រកូល ចាសស្ដេចនៃប្រទេសជិតខាងអេកូសឈ្មោះថាសាក់ទី6ស្ទុយអคล้ายទៅសេចស្ដេចអង់គ្លេសមានប្រនាមថាសាក់ទី1នៅឆ្នាំ1603ដល់ឆ្នាំ1625ព្រះអង្គជាស្ដេចទី1ដែលចូលរៀបលើរាជនាចក្រត្រង់គ្រប់គ្រងប្រទេសតាមរបៀបរដ្ឋការដោយគ្មានកาะប្រជុំសភាព្រះអង្គបានបរិសាសនាអង់គ្លិកានឲ្យធ្វើទៅដូចបុព្វណិញចំពោះអ្នកប្រកាន់ច្បាប់តឹងចាស បົດរបស់ព្រះអង្គព្រះនាមព្រះសាទី1ក៏បន្តនយោបាយដោយព្រះអង្គដែរចាសគឺនៅក្នុងឆ្នាំ1628ព្រះអង្គយល់ថាសភាសម្រាប់បដល់មតិនីនីកាន់ច្បាប់ដើម្បីរំលឹកច្បាប់ទាំងឡាយរបស់ខ្លួនចាសអញ្ចឹងកូនមូលបន្តទៀតនៅពេលនោះស្ដេចសម្ដេចផ្លោះរំលងសភា ទាពុនជាថ្មីត្រួតពិនិត្យយ៉ាងម៉ត់ចត់ពីហ៊ីអង់ក្លិកានដែលប្រម្ងសាក់លបងផ្សព្វផ្សាយយ៉ាងទលំទលីនៅអេកូនៅឆ្នាំ1637ប្រជាជនអេកូទាំងអស់ក្រោកឈរឡើងប្រឆាំងចានៅត្រង់កន្លែងនេះដែរអ្នកគ្រូសូមបញ្យល់កូនកូនតិចចាវាអាចថាមេរៀននេះប្រហែលតិចច вок ច вок កន្លែងហ្នឹងអញ្ចឹងកូនព្យាយាមស្ដាប់ទាំងអស់គ្នាតកតងជាមួយនឹងស្ដាច់សាទី1ចាអញ្ចឹងស្ដាច់សាទី1នេះគឺជាบทរបស់ អរព្រះអង្គសាទី6ស្ទុយអរចាដែលជាស្ដេចដំបងរបស់ចក្រភពអង់គ្លេសចាអញ្ចឹងព្រះអង្គចាឡើងក្រុងរាជព្រះអង្គបានបុរិយសាសនាអង់គ្លិកានហើយដឹកនាំប្រទេសគឺតាមរបៀបប្រជាគ្មានកោះប្រជុំចាគ្មានកោះប្រជុំសភាទេមកដើមតែប៉ុណ្ណេះព្រះអង្គបានធ្វើຕົកបុកបណិញចំពោះអ្នកប្រកាន់ច្បាប់តាំងទៀតចាហើយមកដើមតែប៉ុណ្ណោះទេស្ដេចនេះបានធ្វើការសម្រេចនានាគឺផ្លាស់រំលងសភាទាពុនថ្មីត្រួតពិនិត្យយ៉ាងម៉ត់ចត់ ចាទ្របិនិតជាមត់ចត់នៅវិហិអង់ក្លីកានដែលព្រះអង្គសាក់លបងផ្សព្វផ្សាយយ៉ាងទូលំទូលាយនៅអេកូចាទាំងអស់នេះហើយគឺជាមូលហេតុចានៃបដិវត្តរបស់អង់លីចាជាមូលហេតុដែលនាំឲ្យមានការបះបោនៅប្រជាជនទាំងអស់ចាប្រជាជនអេកូទាំងអស់ដែលក្រោកឈរឡើងបះបោនៅក្នុងឆ្នាំ1637នេះចាអញ្ចឹងនៅឆ្នាំ1640ស្ដេចចម្បាច់ត្រូវកោះប្រជុំសភាយ៉ាងយូរដើម្បី បានជំនួយសម្រាប់សង្គ្រាមចំណាយចលនាប្រជាឆាំងបានផ្ទុះឡើងនៅអ៊ីតឡង់នៅឆ្នាំ1641បន្ទាប់មកនៅទីក្រុងឡុងខែមករាឆ្នាំ1642ចាសសង្គ្រាមផ្ទុះឡើងมันអាចទុបទល់ស្កាត់បានឡើយចាសអញ្ចឹងកូនចាំមើលមានអីបន្តទៀតចាសនេះគ្រាន់តែតាក់ទងជាមួយដើមហេតុនៃបដិវត្តអង់គ្លេសចាសដែលអ្នកគ្រូបានពន្យល់ ជាចំណុច1.3សង្គ្រាមស៊ីវិលពីឆ្នាំ1942ដល់ឆ្នាំ1646 49ចា៎សង្គ្រាមប្រឈមមុខដាក់គ្នារវាងបកពួកខាងស្ដេចឈ្មោះថាកាវាយេជាមួយនឹងសភីឈ្មោះថាកបាមូលគឺជាពួកកាត់សក់ខ្លីយកតាម mold ពួកប្រកាន់ច្បាប់តឹងពួកក្រោយនេះផ្អែកលើពួកកាហបបដីម្ចាស់ដីពួកទីក្រុងឡងនិងពួកប្រកាន់ច្បាប់តឹងចារូបភាពនេះគឺជារូបភាពរបស់ប្រអងម្ចាស់សាទី1ចា៎ ការ pues រូបភាពនេះឯងគឺរូបភាពរបស់ព្រះអម្ចាស់សានទី1ចា៎អញ្ចឹងកូនមើលបន្តនៅក្នុងឆ្នាំ1645កងទ័ពប្រដាប់ពវត្តរបស់ពួកកបាមូបានរៀបចំបានត្រឹមត្រូវដឹកនាំដោយពួកអូលីវីយ៉េក្រមវែលបានយកឈ្នះទៅលើពួកស្ដាច់នៅណាសឺប៊ីស្ដាច់សាទី1បានរត់ចេញទៅអេកូក្រោយមកបានចាប់ខ្លួនដោយពួកអេកូ រួយប្រកុលអយសភានៅក្នុងឆ្នាំ1647ចាតកតងជាមួយនឹងស្ដេចសាននេះដែរចាស្ដេចសានទី1នេះត្រូវបានគេបញ្ជូនទៅដាក់គុកហើយក្រោយមកត្រូវបានគេយកទៅប្រហារជីវិតនៅចំពោះមុខសាធារណជនរាប់ម៉ឺននាក់ ព្រះមហាក្សត្រនោះដែរសុភាក៏បានប្រកាសប្រទេសអង់គ្លេសជាសាធារណរដ្ឋវិញគឺនៅឆ្នាំ1649ចាអញ្ចឹងស្ដេចសាទីមួយនេះគឺត្រូវបានគេប្រហារជីវិតនៅថ្ងៃទី30មករានៅឆ្នាំ1649ចាបន្ទាប់ពីស្ដេចសាប្រហារជីវិតទៅចានៅក្នុងប្រទេសអង់គ្លេសគឺត្រូវបានគេប្រកាសរបបថ្មីគឺរបបសាធារណរដ្ឋចានៅឆ្នាំ1649 ចាមេរៀនរបស់យើងគឺស្លេះប៉ាណេះសិនចាចាំជួបគ្នានៅវីដេអូបន្ត